bắt chim mau khói ạ lần châu bắt chim mau châu lo bầm bạc tì krong bắt đầm bong châu krong seri bắt đầm bong Cambodia bắt đầm bong bắt chim mau khói vô đây bắt chim mau cho mơ thực ra cười nói cái đó là đó nên thọt tới nè krong lời viên krong bầm bạc anh được tập hàng nóc xe lời viên krong hàng nó bạn tự trộn bạch đầm bòn nó sai vì mình sẽ phạt qua cái gì của nó đó bọn vì sai tới cái lộ tam phơi Cambodia on the street sell on the street see on the street for selling tam phơi để cái tơ tiền tơ to tiền này to rifle see rifle wheel srai wheel srai nè cái wheel srai that rifle no water right now. Maybe on May, I think May or June, they have a lot of water. Right now, no water. Miền song hàng. That this side, another side. Bắt ra tay chậm vừa lấy sấy cho cái bắt đầu bò tay xì riết ngọc nia con bún con xoa lại cái muối ta bằng nón là muối gì sao đây bằng châu khé đó bật sam bật dương bật phây bật nón đi mà bật châu sam bằng châu khai ba này này Chai này như thế Ủa này cũng phải cũng bát mình cái bông răng cho cái bánh người dân nhớ mà ngày mưa ra đây là bật nó hàng quay mà nón nhưng mà sang đấy trên đó là bật sáng á chuyện đó spiên nó như chặt nam một tầng lên đi tới chơi bật bật sáng mà ở trong trong tập tư mà mình đấy là miếng trong cái chụp này kìa trăng Việt Nam lom kia từng coi chạm thì kêu tranh rồi mình tách máu nó mai câu nó lúc mình tranh lúc ban được tranh mình đừng có biết là che ban được tranh nó cái chi ấy đó lorry nè nó là tay phơi the road nên rifle cái no water right now maybe on June May or June something like that we have a water rifle bị bày đong
1 2 3 liên chân tay yên xa phía của bà liên liên mà diêm mới nó tam năng Nghe nhớt. và này như cái cầm áo choàn chào từ từ nè đó là đó chụp lồng bãi á bông đó Tuy nhiên thì mình nói cần phải tiết tiết nên cùng màu grass là thứ ba na đấy tầm lẹ muôn châu lắm ơi đang tầm lẹ muôn hai châu ấy nè lan đất đầy nên lan đất đầy dùng mấy dây sẽ làm tìm riêng không nói sẽ làm cái sai sẵn Đôi năm sân cran chặt chăm bự lạ cái nó chăm bự tích tích thôi là cái áo ấy máu nè là yêu nè bự khang đấy mình nói là khang đấy mình sổ đòn nè bao nè tới trăng năng bật làm nó thằng ơi ban non năng nè Em bật cái này. bật đàm bật làm là hỗ trợ một tấn món ăn này càng ngày khang lang mình nói Beli hao. đồ đã viên mua này chị tàu ập dạt mua mạch nó ấy nít thơ đấy vui mơ đó mà cái đó to đánh món này biến nó nhưng mắt mà cha ta bắt đầu biến làm tấn tầng từng cái chẳng này tịch tiết à tịch tiết đòn tầng sẵn cái là nó dùng thọt viên ở cái lạnh bà chít bó rốt nâu vinh dân gọi là thuê miền bài ấy đấy từng nhầm mà với tu nè bưng tờ bài ra tờ bay lâu bưng tờ bài vai của chưa vai sang tích cho con nó sang tích sang nó là tích ôi rồi ở trong thì trong thăm plastic ngoài tích bàn nữa mua được tinh anh thấy làm sao mà luôn là mà luôn hết quạt luôn như là Thong chỗ. mình đừng sao đấy hello Sarika nhằm mặt đà mình mà đà bạch đầm bò ngay anh ta hi Stephanie mà đà bạch đầm bongแต่แล้วน้องตือไอ้ตือปัดโจบัดđầm bò nghe say Kasal you see Cambodia home you wanna coming hi Stephanie Kasal you wanna coming Cambodia visit Cambodia see it is a Surrey not downtown okay this is a Surrey nè nè turn mà nó cái một tiết à tiết đó tôi đó tấn quạt quay mà cái đó một tấn ba tháng ngày trong một quần một tấn ca rèn sáp đừng để đừng cãi phật bọ ca chân thôi ca chân thôi chân thôi đập la vào chân thôi cuối một cầm áo mưa vào rồi chỉ làm cái bạn mưa đó ở đây một tấn mấy này tiết mấy nắng này river Mưa dân mưa. tiết mẹ này quạt quay mẹ nắng này
river ស្ទឹងហ្មងមាត់ស្ទឹងបានបាត់ឆ្វេង ហើយស្ទឹងអីស្ទឹងសង្កែ ស្ទឹងកែហ្នឹងបាទ វត្តស្ទឹង ដងស្ទឹងសង្ខែ river សង្ខែ we gonna drive through river សង្ខែ នេះទៅជួកន្លះម៉ោងទៅបែរទៅនោះទៅនោះគួយធ្វើមើលទៅដល់កម្មហ្នឹងដាក់ឈរដល់ឈរឆាអីផ្សេង អូការលឿងរៀង ការលឿងរៀ ហ្នឹង ង ហើយលឿងស្អាតខែហ្នឹងវាកាយ តែមុខទៀតមុខទៀតបាទទោះដល់មកចិត្តមកស្ទឹងมันមានផ្លូវបាត់មកឆ្វេងព្រោះនៅស្ទឹងមានផ្លូវសងខាង បងមកអង្គុយឡើយនេះបាត់ត្រីណា បាទហ្នឹងហើយ បាត់ត្រី អូមកគ្រឿងទៅ មិនដឹងថាអត់មនុស្សនៅ ស្ងាត់ជ្រាបតែខ្ញុំវិញដាក់បោះរងថ្ងៃ នេះស្ងាត់ចឹងមានណានៅ គឺចាំកូននៅចាំកូននៅ ម្ចាស់ដីឡាន So you understand we talk Cambodia you need to learn Cambodia okay អត់ទេនៅបានបាត់សតតែមកស្ទឹង មកស្ទឹង មិនហ្នឹងទេមិនហ្នឹង not turn yet it's not turn yet វត្តមឹម តមឹមអូវត្តតមឹម ហ្នឹងហើយ អូវត្តតមឹម ត្រឹមក៏ដាក់ខ្ញុំហ្នឹងហើយវត្តមឹម គួយជ្រៀងទៅចាបានមកគ្នាបើគេ គេឡើងជ្រៀងអាចដល់បានមកគ្នាបើគេได้វត្តមឹមអត់បងវត្តមួយនេះមិនសុបាយសោយគាត់មកគាត់ អូយណាចង់បាក់កមិនមកគួយមុខកុំឲ្យបាក់កឯងពីរណា ដល់เขาอ่ะ motorcycle មានបណ្ណាកាយមានបណ្ណាស្មារ បា តី ត់តិចយកគំនិតទេហ្នឹងវត្តស្ទឹង មកស្ទឹង អូដល់អាគេបាត់ឆ្វេងហ្នឹងហើយ មើលមើលនោះគេវាស្លូតទៅមើលទៅឃើញវត្តមកទៅ អញ្ចឹង ហ្នឹងហើយ មួយទៅ បំ បែ បែ ក ក ដល់មកស្ទឹង បែកណាផ្លូវបំបែកដៃហ្នឹងហើយ ផ្លូវបំបែកជា3ហើយ see ហើយនឹងស្ទឹងនៃណា the end នេះដល់ផ្លូវទៅ the end ផ្លូវទៅនេះណា នេះមក នេះដឹង អូហើយដល់ នេះផ្លាកឡើយនេះបងបើកមើលឡើយនេះមើលឡើយ លូគេសិន តែបាយលឿននេះ ជប់រ៉ាសាំងស៊ូគេសិនហ្នឹងបង ជប់ខ្ញុំណែចូលក្រាសាំងសួរ នេះថាស្លាថេឡាការ៉ាសាំង gas station ហ្នឹងហើយហ្នឹងហើយ និយាយទៅ នេះណោះ តោដល់គ្នា សួរឲ្យមក គាត់លោកសៀងហាយអត់គូចោះចោះលឿនជាក្មេងទេ លឿនចឹងទុកចិត្តចោះ អឺ លឿននេះមិន មកដល់ឡៃនេះហើយក៏តែរកផ្លូវចូលមិនតាន់ឃើញនេះ យើងបែរឡប់ក្រោយវិញ ដេ សង្ស័យ ជប់ទៅមើលមើល អូអត់ស្គាល់ តាមមាត់ស្ទឹងណា អ្នកខ្លះអត់ស្គាល់ដែរគាត់វិញចាស់ចាស់នៅទូសួរចាស់ចាស់ឡើងវត្តសៀងហាយនេះផ្លូវទៅទៅផ្លូវទៅជិះ10នេះ កូនក្មេងនៅនឹងគួរតែដឹងខ្លះ អត់ទីជួនកាលខ្លះចំណាក់ស្រុកមកមានមកពីស្រុក យើងមកពីស្វាយរៀងឲ្យមកនៅបាត់ដំបងហ្នឹងវាខ្សល់វា ទូជិះមក នៅតែមួយទឹកពីរទឹកក៏ស្គាល់ដែរ តែមកជួនកាត់សំអ្នកស្វាមបើអត់ស្គាល់ អាអ្នកស្វាមពៅដែរ អស់នេះច្បាស់អំពៅ វាទីហោវាចំណាក់ស្រុកឲ្យมันធ្វើការគេនៅនឹងដែរទៅចង់អត់ស្គាល់ ទូយើងចាស់ចាំមិនមកយើងបងតែកាត់ឡោទៅយើងស្គាល់បាត់ពីវត្តណាបើនោះ បើកតាមណា គាត់វត្តវត្តដែរ ខ្វាយវត្តមឹម វត្តខ្វែងវត្តមឹមមឹម ឥឡូវសៀងហាយនៅទៅណា សឹងហើយ ស៊ីងហើយនៅណាទៅ ចាំគាត់សៀងហាយនៅតែចេញ គាត់អងបងអីគេ សឹងហើយមកដល់ចិត្ត នៅចិនណាសង្ស័យនៅចិន យើងគុំស្គាល់គេជាវត្ត អូចាស់ស្មាត សិ ហើ ន យ អ្នកចំណាក់ស្រុកគេស្គាល់ តាមពួកចំណាក់ស្រុកពួកនេះ នេះ តាមជាយើង លិចស៊ីអូវាមានធ្វើលិចស៊ី ទូចាស់ចាស់ មិនដាក់ទេណា ជប់ជប់គេដាក់ស៊ីអូយ នេះវត្តផ្សេងវត្ត មិនចូល
បាត់កំផែង អូនៅខាងនេះវិញហ្នឹងអូបាត់ខាងនេះ មកកំផែងយ៉ាងម៉េច នេះទៅខាងនេះវិញទៀត បាត់កប៉ាហ្នឹងណា ដល់គេប្រាប់ផ្លូវ ដល់ចិត្តសាលាខេត្ត យើងបើយើងថាបាត់ឆ្វេងមានទៅនោះវិញ លេខកន្លែងនេះធ្វើឡានជួសជុលធ្វើលេខស៊ី ហ្នឹងទៅតាម ទៅខ្លះនេះ គ្រប់យ៉ាងអូស៊ីអាឌី បកទៅជួយ បាត់ទៅក្រោយទៅ មើលទៅមើលផ្លាកអមតិនបាល់ទេអចឹងហ่ะ ខ្ញុំចាំមាត់ស្ទឹងឲ្យឡើងកឆាហ្នឹងចង់តាមមាត់ស្ទឹង ទឹកដល់ទៀតឃើញឡើងថាខ្ញុំថាដល់ស្ទឹងលៀបអត់បត់ ណាត់ថា មកក្រោយមួយទៀតមក ឡាន មួយទៀតដែរ ឡានពើសមួយទៀត ឡើងទៅ រែង សួរជួនម្លេះបាត់ទៀតហ្នឹងហើយជីសួរជួន នេះផ្លូវបំបែកអស់មកដល់ឡើងនឹងបំបែកទៅឆ្វេង ដល់ស្ទឹងលៀបអត់បត់អាចបត់មុនទៅអត់ឆ្វេង ណាដល់ឡើងនេះបាត់ខាងណាឆ្វេង less អូកុំកណ្ដាល less turn អូកងកណ្ដាលមកទៀត បើចូលរោងការទេចូលរោងការទៅក្រុម ចូលនេះក៏ម្ដងជាវខាងស្រីទៀតទៅជាខាងប្រុសទៅឲ្យឡើងចេញ នៅរោងការហ្នឹងរោងការគេ បន រោងប៉ុនតា រក100 10ឆ្នាំ 10ឆ្នាំ បាច់ចូលលើភាសារោងការចាំចូល ទៅតាមជាខាងស្រីបាទនេះជា បាច់ចូលហាងនេះ អត់គួរគាត់បាត់ទៅអញ្ចឹងមានដល់បាត់កឆាមួយតាមមាត់ស្ទឹង ចូលហ្នឹងដល់ឆ្នាំមកស្តុក អូលោកទៅបិណ្ឌបាត នឹងឯងស្ទឹងនេះ អត់មានរូបលោកខ្លួននេះ ស្ទឹងសង្កែហ្នឹងឯង នេះស្ទឹងណា នេះស្ទឹងដល់ស្ទឹងសង្ខែ river នេះ river នេះ river នេះអូទូចអស់លេងណាចាំមេឃឈើមេឃហ្នឹងមេឃឈើមេឃអីអូ បាត់ឆ្វេង That's a river នេះឡាស្តុបស្តុបហ៎មកយូរដល់ មកពីមេឃឈើមេឃអីធ្លាក់នៅនឹងអត់កាយដល់យូរទៅបរិយ តែវត្តឆ្វេងគាត់ ខ្ញុំធ្លាប់មកម្ដងនេះ កំណត់ទៅបានមក គាត់ ស្រី យូរឆ្នាំហ្នឹងយូរឆ្នាំតែទេ ដូចជានៅមាត់ស្ទឹងណា មាត់ស្ទឹងមាត់ស្ទឹងហួរហ្នឹងចឹងមិន ទីមួយទៀតហ៎ បាត់ឡើងស្ពាន អត់ទេទៅមើលមុខទៀតមើលគេហៅដល់ស្តុបស្តុប មិនគេបាត់តាមបាត់ស្រីបាត់ឆ្វេងបាត់ឆ្វេងមាន ក៏អោនមួយតលាក់ហ្នឹងសិនដល់ទៅ ចង់ថ្ងៃ10រៀលគេអត់យកឥឡូវ20រៀលគេអត់យកទៅ20តាមទៅ30ឥឡូវ បាទ ហ្នឹងហើយមែនទេនិយាយស្អី បានទៅរៀល 20រៀលគេមើលមុខនេះណា ឥឡូវនៅយើងនៅខាងនេះគេនៅវាទូជាងនៅក្នុងក្រុង អត់ទេបាត់បងអ្នកស៊ីឡៃមើល បាទបាទតែបណ្ដាក្រុមបាត់ដំបងអានោះរឿងផ្សេងទៀតបាទ ស្តុកនោះមើលស្តុកនោះមក វិញមកគេនៅថ្លៃទឹកទៀតថ្លៃទឹក10រៀលទៀតអានោះថ្លៃការ20ថ្លៃទឹក10ទៀត30